tông prọ su prọ bài để mấy phiền đom đại ban để tên nhóm conของกูจะห้องกูจังปุ๊กูสลังมือตะเมย์ยังถั่วไม่ตะดัดตะเพียงเรียงยังเตอมันโบจูจังน้องconเด็กបាទខ្ញុំបាទសម្បត្តិជនបានធ្វើដំណើរមកដល់គ្រួសារបងស្រីបាទបងឬក៏ប្អូននេះបាទមកដល់គ្រួសារមួយទៀតហើយអ៊ំពូមីលលោកយាយលោកតាបានដែលរស់នៅក្នុងខ្ទមជារាបាក់បែកបាទហើយនឹងកូនតូចនៅក្នុងបន្ទុកគ្រួសារគាត់បាទខ្ញុំអត់មានអីទេពូអើយខ្ញុំមានតែជួយខ្ញុំធ្វើម៉េចខ្ញុំមានកហូបអីដូចគេចឹងទៅហើយជាងអីខ្ញុំចង់ឲ្យបានចិត្តទាំងមានទ្វីមានអីកុំឲ្យពេលដែលភ្លៀងខ្យល់មកកូនខ្ញុំវាមានកន្លែងដេកមានប៉ុណ្្នឹងទេហើយគាត់ជួយខ្ញុំមកថ្ងៃខ្ញុំមានកខ្វះខាតសពបែបយ៉ាងតាំងពីកូនរៀនសូត្រគ្មានបានរៀនបានចូលសាលាគេទាំងកូនចង់ចូលរៀនហើយតែកូនមិនចូលរៀនដោយសារខ្វះខាតឃើញម៉ែអត់នៅជួយរយចាយម្ដាយដើម្បីយកលុយមកចិញ្ចឹមប្អូនខ្លាចប្អូនអត់ខ្លាចប្អូនអត់មានស៊ីចឹងខ្ញុំគាត់ចង់បានពីនេះទៅប៉ុណ្ណឹងទេពូអើយសូមឲ្យពុកម៉ែបងប្អូនជួយដល់ខ្ញុំហើយនឹងកូនផងដែលកំព្រាមេម៉ាយហើយខ្វះខាតសពបែបយ៉ាងមានប៉ុណ្ណឹងទេពូអើយខ្ញុំកូនចង់ឲ្យកូនបានចូលរៀនបានសូត្របានអីគេលែងឲ្យវារើអេចាយអីខ្ញុំខ្លាចទុកលំបាកខ្ញុំទាំងអស់នេះខ្លាចធ្លាក់ទៅដល់កូនខ្ញុំក្រោយខ្លាចវានឹងជួបការលំបាកដូចខ្ញុំទេព្រោះខ្ញុំឆ្លងកាត់ខ្ញុំឆ្អែតហើយចឹងខ្ញុំអត់ចង់ឲ្យកូននឹងត្រូវមកឆ្លងកាត់ជួបការលំបាកដូចខ្ញុំទេពូខ្ញុំជួយឲ្យពុកម៉ែបងប្អូនជួយដល់គ្រួសារខ្ញុំផងកូនខ្ញុំចង់ចូលរៀនចូលសូត្រចង់ឲ្យកូនខ្ញុំបានរៀនបានសូត្រគេឈប់ឲ្យវាដើររើអេតចាយខ្លាចវាជួបការលំបាកដូចខ្ញុំចឹងណាលោកពូខ្ញុំឲ្យពុកម៉ែបងប្អូនជួយខ្ញុំទៅប៉ុណ្្នឹងទេហើយដូចមានជាងមានទ្វារមានអីគេត្រឹមត្រូវខ្លាចពេលមេឃភ្លៀងមកលិចហើយសាយគ្រប់កន្លែងនាំកូនអង្គុយយងដោយសัตว์ចឹងពូទៅហមនឹងមេឃភ្លៀងម្ដងរាំងអង្គុយបោះជួយកូនដេកអង្គុយដោយសัตว์ចឹងបាទដល់ឡៃថ្ងៃនេះខ្ញុំមានម្ចាស់ជំនួយបាទដោយសារខ្ញុំឃើញគ្រួសារគាត់ខ្វះខាតខ្ញុំដកជំនួយអង្គបាទខាងអ៊ំប្រុសខាងលោកពូលោកតៃសៀវអ្នកមីងរាប់សុខណ្ឌអ្នកម្ដាយបាទអ្នកម្ដាយលោកយាយបាទអ្នកម្ដាយគៀងស៊ីមបាទហើយពួកគាត់ក្រុមគ្រួសារកូនចៅរបស់គាត់គឺរស់នៅទីក្រុងសេហារ៉ូបាទសហរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកអង្គ2ការុងស្មើនឹង20គីឡូណាក្មួយមួយពេជ្របាទបានកណាក្មួយបាទហើយនឹងមានថវិកាខាងអ៊ំស្រីពេញបាទហើយនឹងអ្នកមីងសរិទ្ធម្ចាស់ជំនួយផ្សេងទៀតបាទដែលគាត់រស់នៅទីក្រុង Fairfax រដ្ឋវិជ្ជាសហរដ្ឋអាមេរិកបងហើយអញ្ចឹងខ្ញុំបកគលថវិកា10,000 $25បន្ថែមបាទគាត់នឹងដោះស្រាយជីវភាពឥឡូវបងមិនដែរអារម្មណ៍បានកហើយឥឡូវយ៉ាងធូនតិចណាបងចាបាទវិញទៅអត់បានទៅរទៅលក់អីយើងដោះស្រាយបានប្រហែលថ្ងៃសិនទៅបងមានពាក្យពេចន៍អីថ្លែងអំណរគុណជូនពរទៅគាត់បងខ្ញុំមានអីទេមានតែលើកម្រាមដៃ10សូមស្ពះអរគុណដែលបានជួយដល់គ្រួសារខ្ញុំហើយនឹងកូនដែលបានជួយជាអង្គហើយនឹងលុយនេះចឹងខ្ញុំសូមអរគុណច្រើនហើយសូមជូនពរឲ្យធ្វើដំណើរប្រកបដោយសុវត្ថិភាពរស់ស៊ីកាន់តែរីកចម្រើនតទៅមុខទៀតសូមឲ្យរស់ស៊ីកាន់តែមានកាន់តែបានហើយសូមឲ្យត្រជាក់ត្រជុំហើយសូមឲ្យមានក្តីសុខក្នុងក្រុមគ្រួសារឲ្យកាន់តែច្រើនកុំឲ្យមានជួបប្រទះអ្វីគ្រប់បែបយ៉ាងខ្ញុំអរគុណច្រើនហើយដែលបានជួយដល់គ្រួសារខ្ញុំហើយនឹងកូនបានកបានលុយចឹងខ្ញុំបានជួយដល់តួទឹកលំបាកខ្ញុំកាន់តែច្រើនហើយពួកខ្ញុំបានកបានលុយនេះមកខ្ញុំនឹងបានហូបបានចុកអីបានរៀងគ្រាន់បើជាងមុនអញ្ចឹងខ្ញុំសូមអរគុណហើយដល់ទឹកចិត្តមានមេត្តាដល់ជ្រះថ្លាសម្រាប់ខ្ញុំនិងគ្រួសារខ្ញុំសូមជូនពរឲ្យកាន់តែរស់ស៊ីមានបានសុខសប្បាយក្នុងក្រុមគ្រួសារឲ្យវែងកាន់តែយូរពូអើយ